សូមស្វាគមន៍បងប្អូនសិក្សានៅសាសថ្នាក់ទី7ទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាទៅលើមេរៀនរបស់យើងជាបន្តទៀតដែលយើងនឹងសិក្សាទៅលើ Chapter 2 Good Student ដែលជំពូកទី2សិស្សល្អអញ្ចឹង Unit 1 រហូតមកដល់ Unit 4 យើងបានបញ្ចប់ហើយអញ្ចឹងយើងមកសិក្សានៅ Unit 5 បន្តទៀតអញ្ចឹង Unit 5 Study Habit បានន័យថាមេរៀនទី5 Study habit យើងប្រែថាទម្លាប់នៃការសិក្សាបាទ vocabulary យើងប្រែថាវគ្គស័ព្ទពេលណាពាក្យគន្លឹះដែលយើងត្រូវយល់ដឹង sir យើងប្រែថាប្រកប busy យើងប្រែថារវល់ again យើងប្រែថាម្ដងទៀត study យើងប្រែថាសិក្សា maths យើងប្រែថាគណិតវិទ្យា Science យើងប្រែថាវិទ្យាសាស្ត្រ favorite យើងប្រែថាពេញចិត្តការចាប់អារម្មណ៍ guess ការប៉ាន់ស្មានឬការទស្សន៍ទាយបាទយើងធ្វើការទាយយើងប្រែថាស្មានឬក៏ទាយចឹងយើងនឹងចូលទៅសិក្សាមេរៀនរបស់យើងគឺ 4A study habits អថាសិក្សាទម្លាប់នៃការសិក្សា I love school ខ្ញុំពេញចិត្តសាលា Number 1 read at the picture អាននៅរូបភាព This is Hiroko បាទនេះគឺជា Hiroko Can you guess what she love តើអ្នកអាចធ្វើការទស្សន៍ទាយអ្វីដែលនាងពេញចិត្តដែរឬទេ Write you guess in your notebook ថាសរសេរការទស្សន៍ទាយរបស់អ្នកចូលទៅក្នុងសៀវភៅសរសេររបស់អ្នក Hiroko love យើង Hiroko love នឹងគាត់ស្រឡាញ់អ្វីអញ្ចឹងយើងទៅដឹងអំពី type script របស់យើងអំពីHiroko បាទអញ្ចឹង type script របស់យើងគឺ listen and check ស្ដាប់និងធ្វើការត្រួតពិនិត្យបាទអញ្ចឹង sing I love ថារបស់ឬក៏អ្វីដែលខ្ញុំពេញចិត្ត interviewer យើងប្រែថាអ្នកសម្ភាស Can I ask you some question តើខ្ញុំអាចសួរនៅសំណួរខ្លះទៅកាន់អ្នកបានទេអញ្ចឹង Hiroko គាត់ឆ្លើយថា Yes sir ចាស់ពិតជាបានអញ្ចឹងអ្នកសម្ភាស interviewer នេះគាត់សួរបន្តទៀតថា What's your name តើអ្នកឈ្មោះអ្វី My name is Hiroko ដែលឈ្មោះរបស់ខ្ញុំគឺ Hiroko How old are you តើអ្នកអាយុប៉ុន្មានហើយ I'm 14 ខ្ញុំអាយុ14ឆ្នាំបាទយើងបន្តទៀត Where are you from តើអ្នកមកពីណា I'm from Japan ខ្ញុំមកពីប្រទេសជប៉ុន Do you go to school តើអ្នកដែលទៅសាលាទេ Yes I do បាទខ្ញុំធ្លាប់ទៅ I'm very busy ខ្ញុំរវល់ណាស់ I have to school ខ្ញុំមានសាលា2ចំនួន2ខ្ញុំមានសាលាចំនួន2 Can you say that again តើអ្នកអាចនិយាយម្ដង Can you say that again តើអ្នកអាចនិយាយម្ដងទៀតបានទេ To school ស្អីគេសាលាចំនួន2បាទយើង to school គឺថាស្អីគេសាលាចំនួន2 That's right ពិតជាត្រឹមត្រូវពិតមែនបាទអញ្ចឹង That's right នេះយើងប្រែថាពិតជាត្រឹមត្រូវឬក៏ពិតមែន I go to school ខ្ញុំទៅសាលាចំនួន2 I love school ខ្ញុំពេញចិត្តសាលា I love studying ខ្ញុំពេញចិត្តការសិក្សា I study every day ខ្ញុំសិក្សាជារៀងរាល់ថ្ងៃបាទបន្តទៅទៀតគឺ What do you study
What do you study តើអ្នកសិក្សាអ្វីខ្លះតើអ្នកសិក្សាអ្វីខ្លះតើអ្នករៀនអ្វីខ្លះ My classes are maths science Japanese English and physics ថ្នាក់រៀនរបស់ខ្ញុំគឺសិក្សាគណិតវិទ្យាវិទ្យាសាស្ត្រភាសាជប៉ុនភាសាអង់គ្លេសនិងរូបវិទ្យា English is my favorite ដល់ភាសាអង់គ្លេសគឺជាភាសាអង់គ្លេសគឺខ្ញុំពេញចិត្តខ្លាំងណាស់ I love my teacher ខ្ញុំស្រឡាញ់គ្រូរបស់ខ្ញុំវាខ្ញុំពេញចិត្តគ្រូរបស់ខ្ញុំ We play game in English យើងលេងហ្គេមជាភាសាអង់គ្លេស I love game ខ្ញុំពេញចិត្ត game ឬខ្ញុំចូលចិត្ត game They are my favorites They are my favorites They are my favorite ណាពួកគេគឺពេញចិត្តខ្ញុំ What do you do in English What do you do in English តើអ្នកសិក្សាភាសាអង់គ្លេសដោយរបៀបណាបាទ we sometimes watch TV ដល់ពេលខ្លះយើងមើលទូរទស្សន៍បាទ TV នេះមកពីពាក្យ television យើងសិក្សាពេលខ្លះ sometimes យើងប្រែថាពេលខ្លះយើងមើលទូរទស្សន៍ I talk to my classmate in English and the teacher talk to us in English បាទខ្ញុំនិយាយ I talk ថាខ្ញុំនិយាយ to my classmate in English ខ្ញុំនិយាយទៅកាន់មិត្តរួមថ្នាក់របស់ខ្ញុំជាភាសាអង់គ្លេស and the teacher talk to us in English ហើយគ្រូរបស់ពួកយើងនឹងហើយគ្រូនិយាយទៅកាន់ពួកយើងជាភាសាអង់គ្លេស At 6 o'clock នៅម៉ោង 6 I go home ខ្ញុំទៅផ្ទះ Guess what I do then Guess what I do then ទស្សទាយអ្វីដែលខ្ញុំធ្វើមកអញ្ចឹងមកណែឲ្យគាត់ឲ្យយើងនឹងធ្វើការទស្សទាយនៅអ្វីដែលគាត់បានធ្វើទស្សទាយអ្វីដែលខ្ញុំបានធ្វើបន្តទៀត I study ខ្ញុំសិក្សា I do my homework ខ្ញុំធ្វើកិច្ចការផ្ទះរបស់ខ្ញុំអញ្ចឹងអ្នកសម្ភារគាត់ថា wow អស្ចារ្យឬក៏ខ្លាំង Sang Hero Go អរគុណច្រើន Hero Go បាទសម្រាប់មេរៀននេះមិនមានការខុសឆ្គងយ៉ាងណានោះឬក៏មិនបានក្បោះក្បាយនៅពាក្យពេចន៍សម្ដីដោយនេះជាបទពិសោធន៍ថ្មីសម្រាប់ខ្ញុំអញ្ចឹងសង្ឃឹមថាបងប្អូនឬក៏បងដែលសិក្សានៅលើភាសាអង់គ្លេសនេះបាទនឹងមានការយោគយល់អធ្យាស្រ័យគ្នាបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា